ចាសសូមសួរពុកម៉ែបងប្អូនជនមហាជនទាំងអស់ថ្ងៃនេះខ្ញុំមានព័ត៌មានមួយដែលនិយាយអំពីបញ្ហាសុខភាពនិងសម្រស់ចាគឺស្រាសបូកជាមួយតែបៃតងកម្ចាត់រង្វង់ភ្នែកខ្មៅបំបាត់មុននិងផ្ទៃមុខមាត់រលោងក្រោយពេលយើងប្រើវារួចរយៈពេល7ថ្ងៃចាបញ្ហាស្បែកមុខខ្មៅស្រអាប់ស្នាមចំឬមុខកំពុងធ្វើឲ្យអ្នកបាត់បង់ទំនុកចិត្តទៅលើខ្លួនឯងនៅពេលដែលអ្នកតំណាក់តំណងជាមួយអ្នកដតីផ្សេងទៀតចាកុំបារម្ភក្រំតែប្រើសាសរជាមួយនឹងតែបេតងរយៈពេលតែមួយសប្តាហ៍តែប៉ុណ្ណោះចាលទ្ធផលនឹងធ្វើឲ្យអ្នកភ្ញាក់ផ្អើលចាគឺយើងប្រើតែសាសរបូកជាមួយតែបេតងតែប៉ុណ្ណោះនឹងធ្វើឲ្យផ្ទៃមុខរបស់អ្នកហ្នឹងសស្អាតរលោងចាគ្រឿងសំរបស់វាមានដូចជាទី1ស្រាស3ស្លាបព្រាបាយតែបៃតង1ស្លាបព្រាបាយដុំសំឡី2ទៅ3ដុំចាវិធីធ្វើមានដូចជាចាក់ស្រាសនឹងតែបៃតងទៅក្នុងកូនចាន1ហើយកូរវាឲ្យសព្វចូលគ្នាល្អចាគឺយើងចាក់ស្រាសនឹងតែបៃតងចូលក្នុងកូនចាន1ហ្នឹងកូរឲ្យបានចូលគ្នាសព្វបានល្អចាវិធីប្រើដូចជាលាយទឹកខ្មុំ1ស្លាបព្រាបាយជាមួយនឹងស្ករស1ស្លាបព្រាបាយក្នុងកូនចាន1ចាលាបវានៅលើផ្ទៃមុខរបស់អ្នកនឹងប្រើចុងម្រាមដៃញីរយៈពេលប្រហែលជា2នាទីរួចរងចាំ2នាទីទៀតសឹងលាងសម្អាតស្បែកចេញនឹងទឹកក្តៅអ៊ុនអ៊ុនចាគឺយើងប្រើចុងម្រាមដៃរបស់យើងនឹងញីវាញីនៅលើផ្ទៃមុខរបស់យើងនឹងថ្នមថ្នមរយៈពេលប្រហែលជា2នាទីរួចរងចាំ2នាទីទៀតសឹងចាំយើងលាងជាមួយផ្ទៃមុខយើងចេញជាមួយនឹងទឹកក្តៅអ៊ុនអ៊ុនចាយកដុំសំឡីត្រាំនៅក្នុងសាសរនឹងតែបៃតងដែលយើងធ្វើរួចហើយនៅខាងលើនឹងរយៈពេលប្រហែលជា1នាទីចាអាខាងលើយើងយកសាសរលាយជាមួយតែបៃតងលាយចូលគ្នាហ្នឹងគឺយើងយកទៅត្រាំជាមួយនឹងសំឡីចាប្រហែលជា1នាទីបន្ទាប់មកយកវាជូតទៅលើផ្ទៃមុខរបស់អ្នកប្រហែលជា5នាទីចាគឺយើងយកវាមកជូតលើផ្ទៃមុខយើងប្រហែលជា5នាទីក្រោយរយៈពេលប្រហែលជា20នាទីយើងលាងសម្អាតផ្ទៃមុខអ្នកនឹងទឹកត្រជាក់ជាការស្រេចចាគឺយើងរងចាំតែ20នាទីតែប៉ុណ្ណោះគឺយើងលាងវាសម្អាតចេញជាមួយនឹងទឹកត្រជាក់គឺជាការស្រេចចាគឺវាពិតជាមានភាពងាយស្រួលខ្លាំងណាស់ចាអ្នកគួរប្រើវិធីថែរក្សាស្បែកមួយនេះឲ្យបាន3ដងក្នុងមួយសប្តាហ៍ចាគឺយើងត្រូវប្រើ3ដងក្នុងមួយសប្តាហ៍បើអ្នកប្រើវាជារៀងរាល់ល្ងាចគឺយើងប្រើវាជារៀងរាល់ល្ងាចឡើងគឺយើងប្រើវាល្ងាចឡើងយើងប្រើវាទៅចុងក្រោយត្រូវប្រើក្រែមសំណើមចាគឺយើងពេលយើងប្រើវិធីនេះរួចហើយគឺយើងត្រូវប្រើក្រែមសំណើមនៅលើស្បែកមុខរបស់យើងចាស្រាសលាយតែបៃតងជួយចិញ្ចឹមស្បែកឲ្យសមាត់រលោងគ្មានស្នាមអុចខ្មៅទេចាគឺយើងប្រើវិធីសាស្ត្រនេះទៅគឺវានឹងកម្ចាត់ស្នាមអុចខ្មៅនៅលើផ្ទៃមុខរបស់យើងហ្នឹងគឺឲ្យសមាត់រលោងចាតែយើងគួរចាំគឺប្រើវានៅលើផ្ទៃមុខរបស់អ្នកឲ្យបាន3ដងក្នុងមួយសប្តាហ៍ចាគឺក្នុងមួយសប្តាហ៍យើងប្រើវា3ដងចា
គឺយើងនឹងចាប់ឃើញលទ្ធផលពិតពិតចា៎ពេលនេះវីដេអូរបស់ខ្ញុំសូមបញ្ចប់ត្រឹមនេះសូមអរគុណពុកម៉ែបងប្អូនសូមជម្រាបលា